កើតបងប្អូនសូមអធិស្ឋានផងហ្នឹងហើយបងប្អូនគាត់ឆាតបសួររងចាំមើលការ live ប៉ុន្តែអត់បាន live ហ្នឹងហើយបងប្អូនសូមអធិស្ឋានផងអញ្ចឹងសូមអធិស្ឋានឲ្យបងប្អូនសង្កេតមើលផងហ្នឹងហើយដែលបងប្អូនគាត់ផ្ញើរូបឲ្យខ្ញុំមើលច្រើនមែនទែនពាក់ព័ន្ធជាមួយនឹងរូបភាពពពកផ្ទៃមេឃដែលខ្ញុំបានប្រាប់អញ្ចឹងថានៅក្នុងពេលនេះគឺបងប្អូនអាចមើលរូបភាពទៅលើផ្ទៃមេឃពពកអាកាសបានហើយដោយសារតែគេហៅថាដល់វេលាទំនាយដែលយើងអាចអ្នកមានញាណទាំងអស់គ្នាអាចមើលឃើញតាមកសែភ្នែកមើលឃើញតាមរយៈពពកហ្នឹងហើយតាមរយៈរូបភាពចម្លែកច្រើនណាស់ហ្នឹងហើយផ្ទៃមេឃទាំងអស់សិតតែមានអភូតហេតុនឹងដំណើរប្រាប់ឲ្យដឹងមុនពីហេតុការទំនាយទាំងអស់អញ្ចឹងបងប្អូនកុំភ្លេចសង្កេតមើលទៅលើផ្ទៃមេឃនឹងទៅលើផ្ទៃមេឃមិនថាពេលព្រឹកមិនថាពេលថ្ងៃមិនថាពេលល្ងាចទាំងថ្ងៃរៀបលិចទេសុទ្ធតែបង្ហាញសញ្ញាណនៃទំនាយទាំងអស់ដែលយើងដឹងហើយយើងដឹងហើយថាបុព្វបុរសរបស់យើងដូនតារបស់យើងពីចំនួនដើមគឺលោកសង្កេតមើលទៅលើផ្ទៃមេឃសង្កេតមើលទៅលើអាកាសដើម្បីដឹងរឿងរ៉ាវមុនថាមានរឿងគ្រោះទឹកជំនន់ខ្យល់ព្យុះឬក៏រឿងរ៉ាវមហន្តរាយគឺលោកដឹងមុនចំណិតបងប្អូនអញ្ចឹងគឺលោកសង្កេតមើលពាក់ព័ន្ធជាមួយនឹងរឿងអស់ហ្នឹងតែម្ដងជំរាបសួរលោកគ្រូអរគុណបានបកស្រាយឆ្លើយតបក្នុង Telegram ខ្ញុំខុតគៀតអរគុណលោកគ្រូហ្នឹងហើយបងអរគុណច្រើនមែនតើបងស្រីហ្នឹងហើយចំពោះខ្សែបាតដៃគឺគេហៅថាជាខ្សែមួយបញ្ជាក់អំពីការពិតទាំងកុសលកម្មនិងអកុសលកម្មអញ្ចឹងបើខ្សែបាតដៃរបស់យើងចេញរូបភាពចម្លែកច្រើនរូបភាពមានផ្កាឈូកមានស្លឹកពោធិ៍មានសញ្ញាត្រីសំណាងមានសញ្ញាផ្ទះបុណ្យមានសញ្ញាបច័នសញ្ញាភ្នំសញ្ញាខ្យងសាំងសញ្ញាសត្វហង្សសត្វព្រាបហ្នឹងហើយឬសញ្ញារូបអណ្ដើកសញ្ញារូបគោសញ្ញាស្នែងកបីសញ្ញាអាវុធត្រៃសូលនិងរំពេងមុខ3ក៏មានសញ្ញាប្រខ័ណ្ឌសិតតែខ្ញុំអត់ទាន់បានអធិប្បាយទេបងប្អូនអញ្ចឹងបងប្អូនដែលមានសញ្ញាប្រខ័ណ្ឌនៅក្នុងបាតដៃឬក៏សញ្ញាពាក់ព័ន្ធជាមួយនឹងប្រច័ណ្ឌនៅក្នុងបាតដៃនឹងសិតតែជាតួអង្គសំខាន់ហើយដែលមានសញ្ញាបែបអស់ហ្នឹងណាបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំផ្ដោតទៅលើសញ្ញាព្រះច័ន្ទដែលជាតួអង្គពិតប្រាកដបានន័យថាបើសិនជាបងប្អូនជាតួអង្គពិតប្រាកដជាតួអង្គជួរខាងមុខគឺនឹងមានរូបប្រច័ណ្ឌនៅក្នុងបាតដៃលេចចេញមកហើយគាត់តែបងប្អូនខ្លះមិនទាន់លេចរូបរាងសញ្ញាប្រច័ណ្ឌក្នុងបាតដៃនឹងទេប៉ុន្តែនៅក្នុងពេលខាងមុខគឺនឹងចេញរូបសញ្ញាប្រច័ណ្ឌនឹងហើយដែលបញ្ជាក់បំពីឧបនិស្ស័យមនុស្សដែលមានចិត្តមោះមុតមនុស្សដែលមានចិត្តអំណត់ព្យាយាមធ្វើកិច្ចការងារពុះពៀនឹងហើយមានចិត្តរឹងខ្លាំងក្លាធ្វើអ្វីគឺគេហៅថាមុតស្រួចជំនះឧបសគ្គទាំងឡាយទាំងពួងហើយក៏ជាមនុស្សដែលហ៊ានលះបង់ជីវិតធ្វើកិច្ចការងារមិនថាទាំងខាងក្នុងមិនថាទាំងខាងក្រៅទេគឺធ្វើដោយភាពអំណត់អត់ធន់ព្យាយាមនិងរឹងប៉ឹងហើយបុគ្គលណាដែលបានជួបមនុស្សដែលមានសញ្ញាប្រច័ណ្ឌក្នុងបាតដៃគឺមានឧបនិស្ស័យមានសេចក្តីជ្រះថ្លាណាស់ហ្នឹងហើយគឺមានសំណាងប្រៀបដូចជាបានជួបនឹងប្រច័ណ្ឌអញ្ចឹងគឺប្រច័ណ្ឌមួយចំណិតហ្នឹងគឺតំណាងឲ្យអ្នកមានបុណ្យឧបនិស្ស័យខ្ពស់ណាស់បានន័យថាជាអ្នកដែលចោះមកពីទីឋានខាងលើចោះមកដើម្បីស្រោចស្រង់សង្គ្រោះដល់មនុស្សលោកទាំងឡាយទាំងពួងអ្នកដែលមានសញ្ញាប្រច័ណ្ឌក្នុងបាតដៃមានឧបនិស្ស័យចិត្តបុណ្យចិត្តជ្រះថ្លាសស្អាតបរិសុទ្ធដោយពន្លឺប្រច័ណ្ឌមិនថាប្រច័ណ្ឌពេញបរមីពេញវងមិនថាចំណិតប្រច័ណ្ឌទេគឺសិតតែមានអត្ថន័យដូចគ្នាណាបងប្អូនហើយសញ្ញាតួអង្គពិសេសដែលកើតឡើងនៅក្នុងឆ្នាំ2024នេះក្រៅពីសញ្ញាទាំង5មានសញ្ញាផ្ទះបុណ្យសញ្ញាផ្កាឈូកស្លឹកពោធិ៍សញ្ញារូបនាគរាជជាដើមហើយនឹងសញ្ញាគេហៅថាមានសញ្ញាត្រៃសូលទេបងប្អូនមានសញ្ញាត្រៃសូលសញ្ញាប្រច័ណ្ឌនៅក្នុងបាតដៃរបស់ពួកគេសិតតែមានសញ្ញានឹងបងប្អូនអញ្ចឹងគឺតំណាងឲ្យតួអង្គមេតបតំណាងឲ្យតួអង្គដែលមានឫទ្ធិមានបុណ្យបារមីអញ្ចឹងបងប្អូនដែលមានឧបនិស្ស័យហើយមានបាតដៃទាំងអស់នេះគឺសុទ្ធតែជាអ្នកដែលបានធ្វើបុណ្យទុកមកប្រាថ្នាទុកមកច្រើនហើយជាតួអង្គមហានគរខ្មែរធ្លាប់កើតជាមេតបហើយជាពិសេសអ្នកដែលមានបាតដៃសញ្ញាកំពូលត្រៃសូឬក៏សញ្ញាត្រៃសូលំពេងមុខ3លំពេងត្រៃសូបងប្អូនសញ្ញាត្រៃសូស្រួចនិងស្រួចមុខដូចជាកំបិតអញ្ចឹងហើយមួយទៀតគឺជាសញ្ញាលំពេងមុខ3នឹងហើយសិតតែជាតំណាងឲ្យមេតបអ្នកដែលមានចិត្តមុតថ្លានឹងហើយមួយទៀតសញ្ញាប្រខ័ណ្ឌនឹងសិតតែជាតួអង្គញៀនដែលកើតជាខ្សែពុជពងរាជវង្សឬមេតបសញ្ញាប្រខ័ណ្ឌសញ្ញាត្រៃសូនិងសញ្ញាកំពូលត្រៃសូគឺស្រួចអញ្ចឹងឧបនិស្ស័យរបស់យើងគឺមានការដឹងរលឹកញៀនទៅតាមឧបនិស្ស័យទៅតាមកម្លាំងបុណ្យកម្លាំងកុសលដែលយើងបានធ្វើទុកពីអតីត
chẳng bong bóng ôn na để con mình sẽ nhà ru play tới tam để giặc sai bạt đáy nâng ấy tới tam là giặc nâng ấy cả saiผมtranh chỉ rút chậm lại nên cứ sát tại miền ăn tận này tặng mình ăn tận này thế còn là thả bong bóng mình toàn che mưa khuôn ai như con mình toàn cái hai ta mình toàn đăng vô ăn tận này vận tảiสำหรับการอธิบายระบบชาวบ้านเนื่องเติมแต่ภายในมวยไอ้บองบอลยุลให้แจมือเต้vận tảiจะสลายในการมือถูกเพียบนอกบาดได้คือเชี่ยวปะในไซได้ยืงอาตัวเย็นกาได้ดังปีขังขนองมกหรือก็ตัวโลปะในไซเย็นบาร์ไม่ได้โลกเยืองบอกปราบบานจังเนี่ยได้เป็นกสอลพอบอลจ้าเชื่อปุยปงในมหานโกไม้คือสัตแต่เป็นสัญญาขนองบาดใดเรียงคล้วนvận tảiโดยในเตะบางบอลตามบอลตามออกปะในไซแล้วบอกยืงมันเนี่ยจังบัดสัญญายืงเป็นสัญญาบาดใดรูปประจันหรือก็รูปกับปูไตรโซคือเชี่ยมนุษย์แต่บานทั่วบอลตกหมกปิดทานให้เป็นออกปะในไซนั่งไงเมนูปะในไซได้ช่วยเราตักได้ในโกเรียงบ้านให้ก็เชื่อมนุษย์ได้คลิ้วคลาฮานบ่มพอดนั่งสำหรับออกปะในไซจ้ะเราบอกเยอะมาได้เดี๋ยวยังไอ้สมกอลบานนะบอกปอนให้ใครนิกชาวบ้านนั่งบังหางสัญญาลมเป็นมกใบนั่งลมเป็นมกใบได้เชื่อสัญญาออกปะในไซนั่งสัญญาออกปะในไซเนี่ยได้เจตูอังเมตอบในมหานโกขมายเราบอกยืงตรัวให้จำสายบัสันจะเอาเป็นสำเร็จรำคาญเล็กชาวบ้านหนึ่งใหญ่ลางวิ่งแต่ตัวหนึ่งรูปประจันหนึ่งรูปไตรโซนี่มาดองเตี้ยแต่ทางนี้ก่อนดับบาบังหันบองปอนท้าเนี่ยได้เป็นสัญญาบาดใดไตรโซสแต่ทลอบการสลายทลอบการจะเบตอบหรือการตัดสลายเบตอบรวมแทงประคันทองใดบองปอนนี่คือเจรุสัญญาไตรโซลในขนมบาดได้ระบอกยืงสัญญาไตรโซลนั่นคือมีกรุ๊ปกระไหลบองปอนกระไหลหน้าก็บานได้เอาแต่เบียนในขนมได้ระบอกยืงในขนมบาดได้หรือกขนมได้มันทาเจจะใส่ได้ก็ได้นั่งไงคือเจสัญญาดำน้ำอ่อยเมตอบสัญญาดำน้ำอ่อยเมตอบหรือสลัดเมตอบหรือจะเนี่ยจ่อมองไปทานมันเป็นเติมแต่สลัดเมตอบในโลโก้ยืงเต้คือเนี่ยได้เมียนสัญญาประยุทธ์หมกปิทานจิตูอังเมียนจัดมุกมุดนั่งไงทั่วกิจการเงี้ยมันรุ่งเรียมันเรียทอยเตคือเมียนจัดคลั่งเหมือนเนี่ยเรื่องแช่ชายบันเตชายเนี่ยได้เมียนสัญญาแบบนี้เด็กน้องใดบางในทางเจ้าบุกโกได้เมียนจัดรังเหมือนเนี่ยเรื่องแช่ชายบันเตนั่งไงจัดชับก็ได้ชับบัตรแต่วันเขาเจ้าบุกโกได้ทลอบการจิปุยปงเมตอบในเด็กโกขมายนั่งไงทลอบเมนอปะนิไซนั่งไงช่วยประยุทธ์ต่อตังกำจัดขมังสัตว์ในเนโกระบอกยืงจังบานจะบุกให้มีสัญญาขนมบาดได้จำไรมีรูปไตรโซในขนมบาดได้แบบนี้นั่งไงบอกปอนจังรูปไตรโซนั่งอาจจะในขนมตะไซบาดตะไซได้ระบอกยืงของเมียนได้บอกปอนตะไซได้นั่นคืออาจมีสัญญาไตรโซจังมวยปีใบบรรทานนี่จะดองอันนี้จะพลายมวยปีใบบ่เมียนสัญญาสอไซได้เจนเจียกัมพูไตรสมโตเจียนั่งไงอาวุธไตรโซแบบนี้หลุมไปไตรโซแบบนี้คือสัตว์แต่เมียนในอัตไหนโดยเคลียร์มันท่าบองปอนคลากวัดเมียนสไซได้เจ็บกาชูก็ได้หรือก็สไซได้เจียหลุมไปหมกใบแบบนี้ก็ได้นี่ดองนี่หมกมวยหมกปีหมกใบนั่งไงสไตล์จะตูอังนั่งทลอบประยุทธ์ทลอบต่อตั้งนั่งไงหายเจนเนี่ยได้เมียนจัดมุกมุดเคลียวคลานั่งไงสันซอมอปะในไซจ่าเปียไตตะหมกจานเหมือนเต้นจังบองปอนเรียนสังเกตมือสัญญาบาดได้ระบอกโคลนไอให้บองปอนกล้าแบบเป็นสัญญาบาดได้มวยปีหรือเกาะใบเตเมียนจานจะนั่งแต่เตี้ยเมียนแต่ปากกาชุกเมียนแต่สลักโปเมียนแต่ไตรโซลเมียนแต่ปากคันแต่เตี้ยให้ปากคันนั้นเมียนจานตำรงนั่งไงเมียนจานตำรงเหมือนเต้นแต่ไทยนี้ทรงเหมือนจะไปเรื่องไตรโซลสำหรับบองปอนต่างออกเนี่ยบานดังบานยุลเฮาดังอันตนัยเยอะดังไงท่าก็อาวุธไตรโซลหลุมเป็นมกใบเกจีลมเปย์อย่างไม่บองปอนคือลมเปย์แต่เป็นมุกมุดสุ่ยเฮาจีลมเปย์แล้วบอกเพรสเซเวียแต่ยังบานเคยเฮาถ้าจีลมเปย์ได้ปลอห้ากัดขบาลกัดปากแกซา
năng ngày rồi còn mình nuôi rồi bậc cô na cả đào cướp store bản nạទាំងអស់អញ្ចឹងលំពេងត្រៃសូនេះអ្នកដែលមានលំពេងត្រៃសូក្នុងបាតដៃគឺជាមនុស្សដែលមិនចេះខ្លាចគេទេបងប្អូនគឺជាមនុស្សដែលចិត្តហ៊ានចិត្តក្លាហាននឹងឯងមិនខ្លាចនឹងឯងហ៊ានកាប់ហ៊ានចាក់គឺចិត្តខ្លាំងប៉ុន្តែបើផ្ទុយមកធ្វើល្អសាងឲ្យល្អឬក៏បុគ្គលដើរក្នុងផ្លូវល្អវិញបានថាបុគ្គលនោះហ៊ានធ្វើហ៊ានប្រព្រឹត្តហ៊ានស៊ីហ៊ានសងហើយក៏មានចិត្តមានះរឹងធ្វើអ្វីគឺមិនឲ្យអ្នកណាបង្គាប់បញ្ជាទេគឺធ្វើអ្វីគឺទៅតាមគំនិតទិដ្ឋិការយល់ឃើញរបស់គាត់នឹងឃ្លាវខ្លាមែនតែនអញ្ចឹងអ្នកមានសញ្ញាក៏លំពេងត្រៃសូក្នុងបាតដៃបងប្អូនសង្កេតមើលទៅគឺឃើញដូចที่ខ្ញុំបានអធិប្បាយអញ្ចឹងសញ្ញាទាំងអស់មាន109សញ្ញាប៉ុន្តែមានតែសញ្ញាខ្លះទេនឹងឲ្យដែលមាននៅក្នុងបាតដៃរបស់យើងម្នាក់មិនមានគ្រប់109ទេហើយសញ្ញាខ្លះគឺមានអត្ថន័យស្មើគ្នាខុសគ្នាតែបន្តិចទេដូចជាសញ្ញាលំពេងត្រៃសូឬក៏សញ្ញាប្រខ័ណ្ឌនឹងអញ្ចឹងគឺតំណាងឲ្យតួអង្គមេតបឬស្ដេចមេតបអ្នកកាន់ប្រខ័ណ្ឌដូចគ្នាដែរហ្នឹងហើយបងប្អូនបានន័យថាយើងក៏ធ្លាប់កាន់លំពេងត្រៃសូនឹងពីមុនមកដែរហើយជាអ្នកប្រយុទ្ធដ៏ខ្លាំងក្លាហ្នឹងហើយបើនិយាយពីមេតបនៅខាងក្រោមនេះវិញគឺគេហៅថាជាអ្នកឈានមុខហើយបងប្អូនហ្នឹងហើយខមមិនបងនេះគឺម្ចាស់ Facebook Miss Nai ហ្នឹងហើយបងខ្ញុំចាំឲ្យដូចឆាតរបស់ក្នុង page ថ្ងៃមិញហ្នឹងណាជំរាបសួរលោកគ្រូបាទជំរាបសួរបងស្រីណាម៉ៅសីហាខ្ញុំមិនសូវមានខ្សែបាតដៃដូចគេទេអ្វីដែលលោកគ្រូរៀបរាប់ពីបុគ្គលិកលក្ខណៈគឺត្រូវគ្រប់ម៉ាត់ហ្នឹងហើយបងពេលខ្លះសញ្ញាបាតដៃយើងអត់ទាន់ចេញទេព្រោះដោយសារបុតយើងមិនទាន់គ្រប់និស័យយើងមិនទាន់ដល់ក៏យើងអត់ទាន់ចេញដែរហើយចេញហ្នឹងគឺចេញមួយទេបងប្អូនចេញមួយឆ្នាំក្រោយអាចចេញមួយទៀតឬក៏មួយខែពីរខែអាចចេញសញ្ញាផ្សេងគ្នាទៀតអញ្ចឹងអត់ចេញក្នុងពេលតែមួយទេតែបងប្អូនខ្លះគឺគាត់ចេញនៅក្នុងឆ្នាំហ្នឹងច្រើនមែនតើបងប្អូនច្រើនមែនតើអ្នកខ្លះផ្កាឈូកពេញដៃគឺដំណើរឲ្យបនិស័យនឹងការធ្វើបុណ្យកុសលរបស់គាត់ខ្លាំងបុណ្យកុសលគាត់ពីអតីតចេញមកឲ្យផលខ្លាំងល្អពិសេសណាស់អ្នកដែលមានសញ្ញាផ្កាឈូកក្រពុំក្នុងបាតដៃបញ្ជាក់បងប្អូនមានផ្កាឈូករិចមានផ្កាឈូកក្រពុំប៉ុន្តែភាគច្រើនគឺមានតែផ្កាឈូកក្រពុំទេនឹងភាគច្រើនហាលីលោកគ្រូសុបិនឃើញថាមានកំបិតមុខស្រួយលំពេងព្រួញអាវុធមុខស្រួយច្រើនណាស់បាញ់ចំខ្លួនខ្ញុំតែមើលដៃជើងមិនមានមុតអ្វីរបួសសោះហើយឆ្ងល់ថាហេតុអ្វីបានជាមិនទៅរបួសគេសួរថាហេតុអ្វីខ្លាំងម្លេះដោយសារតែយើងមានបុណ្យឧបនិស្ស័យដូចជាមានអាវក្រោះការពារខ្លួនអញ្ចឹងមិនធ្វើឲ្យយើងមានរបួសមានស្នាមឬក៏មានបញ្ហាទេសុបិននេះបានន័យថាបើសិនជាមានគ្រោះមានបញ្ហាអកុសលកម្មណាមួយឲ្យផលយើងក៏យើងអាចគេចផុតអាចគេចរួចមិនមែនជាគ្រោះធំសម្រាប់យើងទេខ្លះជាគ្រោះតូចទៅវិញនេះជាសញ្ញាល្អមែនទែនបងប្អូនដែលសុបិនបែបនេះបានន័យថាយើងអាចឆ្លងផុតគ្រោះផុតភ័យទាំងឡាយទាំងពួងបានម៉ាក់លក្ខជំរាបសួរលោកគ្រូជំរាបសួរបងខ្ញុំយល់សុបិនឃើញលោកទេវតាគាត់ជាប្រធានសបាយផងឲ្យខ្ញុំសូមជួយបកស្រាយផងសុបិនឃើញទេវតាសិតសឹងតែជាញាតិចាស់សិតតឹងតែជាញាតិចាស់ឬក៏ជាអ្នកតាមថែរក្សាយើងនិងជាគ្រូបាអាចារ្យជាដូនតារបស់យើងដឹងហើយថានគររបស់យើងជាអ្នកកាន់ព្រះពុទ្ធសាសនាដូច្នេះរៀមច្បងយើងសុទ្ធតែជាអ្នកមានគុណធម៌សុទ្ធតែជាអ្នកធ្លាប់កើតជាទេវតាកើតជាព្រំអញ្ចឹងលោកមិនចោលកូនចៅទេកូនចៅខ្លះដែលមានឧបនិស្ស័យគឺលោកមកតាមប្រោះតាមជួយតាមបញ្យលតាមបើកបង្ហាញនិមិត្តសន្ធិដ្ឋបញ្ជ្រាបនៅទូអង្គទាំងអស់នោះដើម្បីឲ្យតម្រែតម្រង់ផ្លូវសច្ចបារមីឬហៅថាដើរតាមមាគ៌ានៃព្រះពុទ្ធសាសនារបស់យើងអញ្ចឹងការដែលបងសុបិននិមិត្តឃើញហេតុចម្លែកពាក់ព័ន្ធជាមួយនឹងពពួកទេវតាអង្គញាណគឺសុទ្ធតែមានឧបនិស្ស័យចាស់សាងបុណ្យចាស់មានញាតិចាស់របស់យើងធ្លាប់កើតជាទេវតាធ្លាប់កើតជាព្រំអីនឹងឯងដែលគាត់ជារៀមច្បងរបស់យើងហើយយើងដឹងថាហេតុដែលនាំឲ្យកើតទេវតាគឺជាមួយមានសិលមានចាគៈមានបញ្ញាមានសទ្ធាហ្នឹងហើយគឺសុទ្ធតែជាអ្នកបានកើតជាទេវតាអញ្ចឹងបើយើងចង់ជួបទេវតាចង់ឃើញទេវតាតើតែយើងទាំងមានសទ្ធាមានចាគៈមានបញ្ញានឹងឲ្យមានការធ្វើទានដ៏ប្រសើរហើយយើងជាអ្នកមានសិល5ដ៏បរិសុទ្ធទៀតគឺយើងអាចមើលឃើញទេវតាបាននៅក្នុងនិមិត្តមិនថាសុបិននិមិត្តក្តីមិនថានិមិត្តស្រស់ក្តីក៏យើងអាចមើលឃើញបានដែរឲ្យតែបងប្អូននឹងឲ្យមាននិស្ស័យនឹងអាចមើលឃើញអមនុស្សនៅក្នុងវិមាត្រមួយផ្សេងទៀតទៅតាមនិស្ស័យរបស់យើង
mau xây hà trong biên trai số tèng đam tèng chuên nâng ai bong lo biên xây nhà trai số hay bệnh chạm một tiết nè để biên xây nhà trai số nòng bạt đấy mình thả bọc cô na để thua payประมาท mẹ nghi từ lời bọc cô là biên xây nhà trai số nút bọc cô nó đo là phê vì an trai đo luôn anh vinh mà nên bên đây tha dương trên mà chạc luôn nó mình chăm bạch tới đạn tụm đi bắn đa xa cái tê bắn tái bọc cô để thua pia thua ba mà lừa dương nó kê nên tụi Paul an trai nâng ai tới can kê luôn anh vinh hài đi chơi đường ra bật bật cọt mền tên xây na ban đại trong biên lồng pe trai số lục cru này dậy từ ba bon nâng ai ao tập biên xây nhà lồng pe trai số cứ lo nè bong sốt thế bình tì bên chơi chấm điệp số lục cru ba chấm điệp số bong chỉ vật nẹp song pre lục cru vô sập khơi màu trâu sợi mình để hai có bàn sốt thoa vía có sai dùng cái đầu hai vía chính hai ọt chưa vía tê hai vía ao nhom khơi nhầm rây xó đầm rây xe nhom còn để dây thà mau một chân na ru cỏ cọ miền này đuổi mất đây lục cru pe khla nâng ai bong phôn cứ dương có miền mình nu tam thai là xa miền mình nu trình giờ đã bỏ dương miền nộp bạn đi say nhá có tam một bình du số bẩn đai mình nu khla cứ một đầm bay sần xăm bon xăm của so rồi có xăm bon của so cam sai người ta bị dương nâng anh hay mình nu khla cứ chui vô xa dương á bong sợi thế bình tì mình chơi chẳng mình ao ta mình nu khmoi pre bị xa nhà cọ tê dương tới ban chơi đầu viên sập phê vẽ cọ nâng sập phê vẽ lo vậy đây là mình mền sầm quan mưa lơ ru riêng tê bong phôn cứ sầm quan tê lơ chất cầm nứt kháng khăn vì nhiên chất cầm nứt vì nhiên kháng khăn khmao pri bị sai chẳng còn miền khmao lo khmao cọ pri lo pri cọ miền khmao xăm sel miền pri xăm sel miền khmao pri khla thua ba mình lu còn miền chẳng mình lu ban chơi chỉ pi xôm bay để tê và đa còn miền lo miền cọ đây bong phôn miền tê và đa sả tật thế nè vô trầm tư tam sẽ chặt thoa tam bật bột sả ná nâng miền tê đa mà tràn tật thế nè đai nâng ngày pro trang pro tu nângประศาสนาเราบอกยืงหรือหาท้าเทวดาได้เป็นมาชาตเทกายุลข้อมันเทหาท้าเจริญทลานังพุทธศาสนาเราบอกยืงก็มีได้จังบอกยืงจะเนี่ยมีบอลมีนปานในไซคือหนังเมียนมาดูเกมมาช่วยย่อซายืงจังบอกปนเตยยุลจะมาดังให้ดังแต่ออกเนียท้าบอกยืงจ้องไอเนลอมาไทยในซายืงโจยืงถ้วยจีคล้วนหน่อยโจยืงถ้วยคล้วนจะมาดูอหนึ่งหรือทัวร์ครูนบ้านở ជាទីពឹងសម្រាប់ខ្លួនឯងគឺមានសិល5មានសច្ចៈនៅក្នុងខ្លួនពិតប្រាកដអញ្ចឹងយើងទៅដល់ទីណាក៏មានតែខ្មោចព្រាយបិសាចហ្នឹងហើយតាមជួយយកអាសាយើងហើយគេក៏ខ្លាចយើងដែរព្រោះថាយើងមានបុណ្យបារមីដោយសារតែយើងមានបុណ្យបារមីគឺគេចូលក្បែរយើងអត់បានទេគឺគេក្តៅក៏ហល់ក៏ហាយរន្ទះអន្តែងអញ្ចឹងមិនអាចឡើយបងប្អូនមិនអាចឡើយปิงปงเปขยมสนับลูกครูตักพนัยโฮสาธุยังไงบองอะไรเตเดซาไตยังไงบองยกจะตกดาสดับยังไงหายเดซาแต่อปะในไซระบอกยืงจีตูอังยังเมียนเยียนพ้องเอาจีการบันดาลเนวิบากระจัดจ่าได้ทลอบสันซ้อมอปะในไซช่วงเรื่องราวชราเหมือนเตนจังถวยบองนั่งอ่ะเมียนจัดเมียนอารมณ์เรียกให้ทำบรรดูเยียนวิถีได้บรรดาลมอกตามระยะเย็นเอายืงดังเอายืงยูลหายคือช่วยเชียบจันบีคางขนองหนึ่งจังตักในกับตัวมันจวบได้บองปอนออกเนี่ยไม่จำเรียบสู้ลูกครูบ้านจำเรียบสู้บ้องไม่โอนลูกครูจัดละอจัดทอจัดบอลบานปดอจำเนดังกรุบยางออกคนลูกครูหน้าลูกครูบานออกคนบองโดยคณีสำหรับการกอมตรหายก็ออกคนสำหรับการตามด้านนะบองไม่โอนเอาไว้เด็กชมบานใจรำเลยก็สมตรมแต่บองปอนนึงบานเจี๊ยบยาวแต่งออกเนี่ยนั่งไงโปรทายยืงจีเย็ดขนมพันได้มันมีเอาไว้ช่วยคณีกลายเป็นการด่าเตือนกลายเป็นการใจรำเลยเรื่องอสัจจะทอปัดให้หนึ่งเรื่องอะไรเอาไว้ได้บองปอนมันยุลมันดังชมอายุลดังหรือก็ยุลน้องบอลไปซาเรื่องนั้นก็ใจรำเลยสำหรับบองปอนออกเนี่ยแต่ไม่บานเจี๊ยบปัญญาโปรทายไปยืงรูดเนื้อขนมพันได้มันเซอร์มินปัญญาก็ยืงมินตกชราเมียนวิบะจานการลางจมูกยืงเฮายืงอาเชียนแต่ทัวกรรมทำไมบรรทอได้นอนไปยืงนั่งเมียนวิบะกรรมเมียนวิบะกระจัดจานนั่งบรรทอแต่ขนมพบทำไมได้ยุนโยกประเดสันติเจ้ามนุษย์เจ้าขโมยปริเบศานั่งไงมันบานแต่การเจ้ากำนันอเตดูชนะบานใจรำเลยสำหรับบองปอนปันได้ก็
នឹងហើយជាការបំពេញតួនាទីរបស់ខ្ញុំហើយក៏ជាបំណងប្រាថ្នាដែលនឹងហើយក្នុងការក្តីស្រឡាញ់ក្នុងភាពរីករាយសម្រាប់បងប្អូនទាំងអស់គ្នាដែលជាញាតិពធញាតិព្រះបារមីឧបនិស្ស័យចាស់នៅក្នុងទឹកដីនគររបស់យើងអរគុណច្រើនមែនទែនបងសម្រាប់បង